បាទអញ្ញាកដាលគឺអ្នកគ្រូជួយចិនមួយក៏ជាអតីតកលាករនីគុណខ្មែរម៉ែបងប្អូនទៅតឹងរងចាំបានឈានចូលមកដល់ហើយបាទយើងចង់ដឹងថាខ្សែក្រវ៉ាត់បាក់គ្រុឌគុណខ្មែរដ៏ស្រស់ស្អាតលក្ខណៈកលាករនីបាទបានទៅខាងណាបាទអត់តតតែតែតែសិនបាទជម្រាបជូនពុកម៉ែបងប្អូនបាទការប្រកួតនេះគឺលក្ខន្តិកៈ5ទឹកគុណខ្មែរបាទធាក់ឆ្វេងពីយ៉ានុតបាទតតម្នាក់មួយជើងសងគ្នាបាទទៅមកបាទចាក់ជើងក្រោមណែបាទកំពុងតែសម្លឹងគ្នាបាទទាត់ឆ្វេងខាងលើបាទពីកលាករនីបាទធីអូហ្វាណូបាទកលាករនីដែលហោះមកពីប្រទេសក្រិចបាទឆ្ងាយមែនតើបាទញាក់បន្តិចតិចមួយបាទតាមចាំនេះកលាករនីក្រិចរូបនេះក៏បាក់កែងរបស់គាត់ច្បាស់ដូចគ្នាអញ្ចឹងមិនថាប្រកាសថាធីមច្បោះស្រួយអត់ចេះកែងអត់ចេះជង្គង់ទេគឺគាត់ចេះក្បាច់គុណខ្មែររបស់យើងមកកាផ្លេបាទចាក់ជើងក្រោមចិនរត់ដាក់ចូលទាត់ទាត់ទៅទាត់មកអត់ដល់ទេជើងស្ដាំអំបែងមិញឥឡូវនេះក៏កំពុងតែព្យាយាមទៅជាបន្តទៀតបាទអត់ទាន់ប្រញាប់ប្រញាល់ទេបាទព្រោះថាជាការប្រកួតដ៏សំខាន់ផងបាទសម្លឹងមើលចាក់ជើងក្រោមរបស់បាទធីអូហ្វាណូទាត់លើមួយទៀតបាទអេជនតាចូលទាត់ស្ដាំហើយក៏កណាប់ដៃឆ្វេងស្ដាំសងទៅមកអាយ៉ាបាទមានរឿងនិយាយគ្នាច្រើនទឹកបាទទី1បាទសម្រាប់នីតិទី1កន្លងផុតទៅនេះមានទៅមានមកហើយបាទទាត់ឆ្វេងរបស់យ៉ានុតបាទញាក់ដៃសិនបាទធាក់ជើងឆ្វេងហើយក៏ទាត់ឆ្វេងសងមកវិញរបស់បាទធីអូហ្វាណូបាទសម្លឹងចង្កោមខ្នងតិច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 បាទញាក់ជាយាមញាក់បាទបឆោតមួយទាត់ជើងក្រោមអត់អីទេអត់ញាក់មកសិនបាទបំរុងថានឹងទាត់ស្ដាំក៏ប៉ុន្តែមើលទៅថាអត់តំណូនថាដល់ក៏មកថាទាត់ខាតកម្លាំងខ្លួនឯងចោលណាបាទអញ្ចឹងគេថាគិតគិតគិតច្រើនដូចគ្នាសម្រាប់ទឹកទី1នេះរៀងគិតច្រើនដូចគ្នាតិចសិនបាទធាក់ឆ្វេងមួយពីកលាករនីបាទកលាករនីយើងហៅថាឈ្មោះដើមរបស់គាត់គឺ Fanny បាទញាក់បន្តិចមួយសិនណែទាត់ម្នាក់មួយជើងអខំថ្មិញដាក់ចូលបាទលុកដៃឆ្វេងមួយពីកលាករនីក្រិចបាទគឺ Fanny លុកដៃស្ដាំទាត់ឆ្វេងបាទកណ្ដាប់ដៃដាក់ចូលរបស់អេយ៉ានុតបាទកូនស្រីច្បងរបស់លោកគ្រូអេភូថងបាទញាក់បន្តិចសិនបាទគេថាសុទ្ធតែជាគេហៅថាត្រកូលអ្នកស្នងគុណខ្មែរគេមរតកជាតិបាទញាក់មួយមួយដាក់ចូលបន្តិចបន្តិចបាទអលុកឆ្វេងចាក់ជើងក្រោមស្ដាំអត់ដល់ទេអត់អីគេហៅថារៀងធ្ងន់ធ្ងន់ម្ដងម្ដងបាទលើកជើងពុះមួយបាទទាត់ឆ្វេងមួយទៀតរបស់កលាករលីក្រិចបាទកណាត់ដៃសងទៅវិញរបស់អេយ៉ានុតបាទអត់អីទេបាទសម្រួលបញ្ហាបច្ចេកទេសបន្តិចសិនហើយក៏បន្តការប្រកួតបាទនេះគឺជាលើកទី4របស់កលាករនីក្រិចបាទខណៈតែ3ដងកន្លងទៅគាត់មិនដែរចាញ់អត់ដែរចាញ់ទេមកខ្មែរ3ដងបាទសំបីតែប្រកួតបាកលាករនីខ្មែរយើងនៅក្រិចផ្ទាល់ទៀតក៏គាត់បាទមិនខ្ចីចាញ់បាទទាត់ស្ដាំអបាទចុងទឹកទី1ហើយបាទទាត់ស្ដាំរបស់អេជនុតសងទៅវិញនេះឈឺត្រឡប់ដែរណាហើយក៏ចប់ទឹកទី1 បាទទាត់មកជើងស្ដាំនេះអ្នកអុកញ៉ាសំអាងវឌ្ឍនៈឧបត្ថម្ភដល់អេយ៉ានុតនៅទឹកប្រាក់1លានរៀលបាទអរគុណទស្សនាជាមួយនឹងការប្រកួតជាបន្តទាត់ស្ដាំមួយដៃស្ដាំរបស់អេយ៉ានុតចាក់ជង្គង់ពីយ៉ានុតចាក់ជង្គង់ពីអេយ៉ានុតចាប់គ្រាកាច់រុញទៅនឹងសង្វៀនអញ្ញាកដាលក៏ទាញបបីបាទទស្សនាជាបន្តដើរចូលពីហ្វានីអេយ៉ានុតតាំងគុំដើរចូលដូចគ្នាប្រយ័ត្នប្រយែងដូចគ្នាទាត់ក្រោមរបស់ហ្វានីទាត់ក្រោមមួយទៀតអាយ៉ាហ្វានីញញឹមមួយបាទទាត់ស្ដាំរបស់អេយ៉ានុតយ៉ានុតដើរចូលមួយដៃស្ដាំរបស់អេយ៉ានុតបាទសងក្តាប់ដៃសងទៅសងមកចាប់គ្រាជង្គង់ចាប់គ្រាគ្រាកាច់រុញអឹបទៅនឹងសង្វៀនអញ្ញាកដាលក៏ទាញបំបែកជាថ្មីពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី2再骚点，再骚点，你睁开， បាទទស្សនាជាបន្ត 睁开眼睛。 បាទហ្វាន់នីគេមកនេះមកដោយប្រុងប្រយ័ត្នមកដល់បច្ចេកទេសហើយមកនេះគឺមកចង់ឈ្នះចង់បានខ្សែក្បាត់ត្រឡប់ទៅប្រទេសក្រិចវិញបាទអញ្ចឹងចាំមើលថាបានឬក៏មិនបានអេយ៉ានុតគឺចង់បានដូចគ្នាតែចង់ឈ្នះរៀងរៀងខ្លួនទាត់ក្រោមស្រាលស្រាលពីអេយ៉ានុតទាត់ស្ដាំមួយទៀតពីអេយ៉ានុតទាត់ស្ដាំរបស់ហ្វាន់នីអេយ៉ានុតគេចផុតមួយដៃឆ្វេងស្រាលស្រាលពីហ្វាន់នីតាក់ទល់ឆ្វេងរបស់ហ្វាន់នីទាត់ស្ដាំរបស់អេយ៉ានុតណែបាទសងភ្លាមភ្លាមបាទទស្សនាជាបន្តលោកញាក់កណ្ដាប់ដៃឆ្វេងរបស់ហ្វាន់នីញាក់ឆ្វេងហើយក៏ តាំងគុំស្លឹងស្លក់រកកន្លែងចេញបន្តទៀតអត់តន់ចេញអត់តន់ចេញគោះជើងក្រោមមួយពីហ្វានីមួយដៃស្ដាំរបស់ហ្វានី 再骚点，再骚点。 បាញ់មួយពីរដូចគ្នាលុកកណ្ដាប់ដៃឆ្វេងដូចគ្នាអេយ៉ានុតទាត់ស្ដាំមួយទៀតពីអេយ៉ានុតញាក់កណ្ដាប់ដៃឆ្វេងរបស់ហ្វានីតាំងគុំដើរចូលដូចគ្នាទាត់ជើងក្រោមម្នាក់មួយជើងទាត់ស្ដាំរបស់អេយ៉ានុតមួយដៃស្ដាំរបស់ហ្វានីញាក់មួយពីរទាត់ក្រោមពីយ៉ានុតទាត់ស្ដាំមកវិញប៉ុន្តែអត់ចំរបស់ហ្វានីបាទទាត់ក្រោមពីហ្វានីទឹកប្រាក់ឧបត្ថម្ភមកលៀនរៀលហើយពីអ្នកអង្គញាសំអាងវឌ្ឍនៈជូនទៅដល់អេយ៉ានុតជាការលើកទឹកចិត្តជាមួយនឹងការប្រកួតធាក់ឆ្វេងពីហ្វានីជលោមួយពីរដូចគ្នាជំហរល្អដូចគ្នា ចប់ទឹកទី2 and now round 2 បាទអរគុណច្រើនចប់ទឹក ទៅវិញបាទហ្វានី2លើ2ទាត់កាត់ជើងក្រោមមួយពីយ៉ាណុតទាត់លួសងមួយពីហ្វានីបាទហើយយ៉ាណុតព្យាយាមតាំងឃុំដើរចូលជាបន្តទៀតមួយមួយសិនបាទអត់តន់ក៏ចូលលេពូជាការប្រកួតសំខាន់ធាក់ចេញមួយពីហ្វានីស្របពេលដែលយ៉ាណុតឆក់ឆ្វេងឆក់ឆ្វេងមួយទៀតទាត់កាត់ជើងក្រោមបាទក៏វាជើងចេញទាត់លើមកវិញហ្វានីក៏វាជើងចេញដូចគ្នាហើយយល់ឆ្វេងមួយកណ្ដាលរ៉េឆ្វេងក៏ញាក់ហោក្បាច់ក្បោកន្លែងណាដែលត្រង់លវៃចូលក៏មិនបានកម្លាំងដែរចាប់ជើងជាប់ហើយលូកចូលអត់មិនដាច់ទាត់ត្រង់ស្ដាំមកវិញអត់ត្រូវអត់ត្រូវអត់ត្រូវហ្វានីរកកន្លែងជូតជើងដើម្បីសម្រួលស្ថានភាពកុំឲ្យល្អិលយ៉ាណិតក៏ជូតជើងដូចគ្នាកុំឲ្យល្អិលដូចគ្នាបាទឥឡូវទាត់កាត់ជើងក្រោមទាត់លើសងមួយពីហ្វានីយ៉ាយុទ្ធព្យាយាមសម្លឹងជើងក្រោមបន្តិចបាទយ៉ាណិតយ៉ាណិតចំកោខ្នងដើរចូលលើកជើងរាប់បន្តិចតែជើងក្រោមមួយតែជើងក្រោមមួយលើកជើងទល់ធាក់បន្តិចពីហ្វានីបាទយ៉ាណិតព្យាយាមធ្នមធ្នមមួយមួយហ្វានីក៏មិនដកខ្លាំងដែរទាត់កាត់គៀតកមួយហ្វានីលុកពីជើងចាប់ជើងជាប់ទាត់គៀតកចាប់កាច់កាច់ចាក់ជង្គង់ពីយ៉ាណិតអញ្ញាកដាលបាទជួយចិត្តមួយញែកសិនញែកឲ្យបន្តការប្រកួតបន្តការប្រកួតនៅក្នុងទឹកទី3ជាបន្តទៀតចំកោងខ្នងដើរចូលសឹមសឹមទេយ៉ាណិតក៏មិនហ៊ានចូលខ្លាំងហ្វានីក៏មិនថយខ្លាំងដែរប្រើយុទ្ធសាស្ត្ររៀងរៀងខ្លួនវិជាការប្រកួតដ៏សំខាន់យល់ឆ្វេងបានពីរដៃទាត់កាត់ជើងក្រោមទាត់សមកវិញពីហ្វានីបាទទាត់កដាលគ្រៀតក្អមហើយយ៉ាណិតទាត់សវិញបត់កែងឆ្វេងស្ដាំហើយចាប់គ្រៀចាក់ជង្គង់យ៉ាណិតជង្គង់ហ្វានីជង្គង់របស់យ៉ាណិតជង្គង់ហ្វានីជង្គង់យ៉ាណិតជង្គង់របស់ហ្វានីជង្គង់យ៉ាណិតជង្គង់ហ្វានីតបទៅវិញហើយចាប់ក្រឹបជាប់បានតិចអញ្ញាកដាលញែកសិនញែកហើយក៏ឲ្យបន្តការប្រកួតឲ្យបន្តការប្រកួតឲ្យបន្តការប្រកួតហ្វានីព្យាយាមឆាកទៅឆ្វេងបានតិចសិនហើយក៏យល់អាឆ្វេងយល់អាឆ្វេងយល់ឆ្វេងត្រឡប់មកវិញពីយ៉ាណិតចំកោងខ្នងតតតផ្លូវខាងក្នុងមួយជើងអ្នកទាំងពីរក្រហមដូចគ្នាបាទពួកសាច់សល្អដូចគ្នាដែរល្អទាំងក្បាច់ល្អទាំងស្លៀតគុណតតលើពាក់កមួយគុំកែងស្ដាប់មួយទៀតពីយ៉ាណិតចាក់ជង្គង់មួយពីយ៉ាណិតកាប់គ្រៀកជាប់អញ្ញាកដាលញែកបានតិចគូខ្នងឲ្យឲ្យញែកគ្នាសិនអូសមកកណ្ដាលដើម្បីបន្តការប្រកួតបាទអេអាមរិនក៏បោះប្លង់មើលដូចគ្នាក៏ស្រែកលោកគ្រូអេក៏បន្តពីខាងក្រោយបាទឥឡូវនេះតាំងឃុំដើរចូលទៅវិញទៅមកញាក់ដូចគ្នាអត់អត់ហ៊ានបដូរខ្លាំងណាស់ណាទេដោយសារជាការប្រកួតសំខាន់ណាប្រយ័ត្នប្រយែងហើយលោកឆ្វេងគុំកែងស្ដាំទៅវិញបាទប៉ុន្តែគ្រាន់តែប៉ះបាំងប៉ះដៃបានតិចប៉ះដៃបានតិចយ៉ាណិតចំកោក្នុងដល់ជុតទាត់កាត់គៀនក៏អត់ទាត់សងវិញចាប់ជើងជុតទាត់សងវិញពីហ្វាន់នេះដើរចូលលោកចូលបានពីរដៃយ៉ាណិតព្យាយាមទាត់មួយដៃអត់ទាត់មួយជើងនេះច្រឡំទាត់មួយដៃដល់ញាប់ពេកទៅវិញដើរចូលជាបន្តទៀតទៀតពីយ៉ាណិតចំកោក្នុងដល់ចូលទាត់កាត់គៀនក៏មួយទាត់គៀនក៏មួយយ៉ាណិតតាំងភុំដើរចូលជាបន្តទៀតលោកចូលឆ្វេងទាត់មួយជើងចូលខាងក្រៅខ្នងបាទហើយក៏ហើយទាត់កាត់ជើងក្រៅមួយចំអុចរៈរៀងត្រេតបានតិចស្របពេលយ៉ាណិតវត្តស្ដែង ពីប្រទេសក្រិចដើរចូលញាក់បាទអតាំងគុំដើរចូលមកស៊ូនៅល្អដូចគ្នាអត់អីទេបាទម៉ាត់ដៃចូលណែនបាយមិញប៉ុន្តែយ៉ានុតថាអត់បញ្ហាអត់បញ្ហាក៏បន្តសម្លឹងគ្នាបាទចាក់ជើងក្រៅរបស់ហ្វានីអទាត់ស្ដាំសងទៅវិញរបស់យ៉ានុតបាទទាត់ឲ្យចាប់ជើងបានចាប់ជើងបានរលាស់អត់អីទេអត់ធ្វើអ្វីកើតទេបាទហ្វានីសាសុំមួយចកេះខោនតិចដើម្បីស្រួលតាងាយស្រួលទាត់បន្តទៀតបាទញាក់ដើរចូលបាទម៉ាត់ដៃស្ដាំមកដល់ចាក់ជើងក្រោមរបស់យ៉ានុតអាយ៉ាបាក់ណែបត់កែងខ្លីរបស់ហ្វានីជង្គង់ជង្គង់ទៅមកបាត់ផ្ទះជង្គង់ផ្ទះទៅមកទៅមកដូចគ្នាសម្ដៅគល់ផ្លូវបាទផ្ទះមកជង្គង់ស្ដាំមួយទៀតបាទស្របពេលដែលកញ្ញាជួតច័ន្ទមួយគឺជាអញ្ញាកដាចាប់បំបែកដើរចូលទៅជាបន្តទៀតបាទខណៈដែលលោកគ្រូអេពូថងស្រ័យថាឲ្យប្រយ័ត្នហើយឲ្យបុកទៅឲ្យប្រយ័ត្នហើយបុកទៅឥឡូវនេះកំពុងតែរំកិលដើរចូលសឹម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 បាត់ទាត់ស្ដាំរបស់យ៉ានុតបាត់ទាត់ឆ្វេងកណ្ដាប់ដៃសងទៅវិញរបស់ហ្វានី មានទៅមានមកដូចគ្នាមានទៅមានមកដូចគ្នាសម្លឹង គិតតិចសិនបាទរិចឆ្វេងចាក់ចេញក្រោមអត់ដល់ដូចគ្នាគេហៅថាម្នាក់មកស្នៀតប៉ុន្តែមិនដល់ទាត់ទៅទាត់មកលុកដៃស្ដាំក៏ប៉ុន្តែជើងរបស់ហ្វានីចេញទៅក្រៅសង្វៀនបាទកញ្ញាញាក្តាលឲ្យផ្លូវនៃទឹកទី4បាទគៀងដេញដៃសិនបាទលើកឃុំចិត្តស្អាតដូចគ្នាបាទទាត់ស្ដាំផ្លឹបរបស់យ៉ានុតទាត់ស្ដាំសងមកវិញដូចគ្នាបាទផ្ដល់សម្លេងដល់អ្នកទាំងពីរមួយមកបើបាទទៅជាបន្តបាទដាវត្រង់របស់ហ្វានីលុកដៃឆ្វេងទាត់ស្ដាំបាទអត់ទៅជាបន្តទៀតបាទចំណុចទទួលបានថវិកាបឋមគឺ2លានរៀលហើយបាទសម្រាប់ការប្រកួតបាទគិតមកត្រឹមទឹកទី4បាទបត់កែងស្ដាំមកសងទៅសងមកអាយយបាទចេញកែងបែបនេះមកស្រាវសាច់មែនតើបាទស្រាវដូចគ្នាអូយបាទមើលទៅកីឡាករនេះមកសាច់ម្នាក់ម្នាក់មកសខ្ចីដូចបណ្ដូជេងបាទនៅពេលដែលចេញកែងបែបនេះខ្ញុំនេះស្រាវជំនួសប៉ុន្តែអត់ទេបាទនៅលើសម្លេងកីឡាចេញអស់ហើយគ្រប់ក្បាច់តែម្ដងបាទធាក់ស្ដាំមួយចន្ទល់រាមាបាទពីហ្វានីបាទទាត់ឆ្វេងទាត់ជើងក្រោមស្ដាំរបស់ហ្វានីបាទចំណុចតាចូលបាទដូរអង្គឆ្វេងអង្គស្ដាំដើម្បីបាទបឆោតដើម្បីប្រព័ន្ធស្មារតីស្ទុះចូលទាត់ឆ្វេងចាក់ជើងក្រោមស្ដាំចូលចាប់ជង្គង់ជង្គង់អត្រេះត្រេះបាទត្រេះសៃជង្គង់ទៅមកបាទគេថាបិណ្ឌជង្គង់ដូចគ្នាបាទទៅមកទៅមកអញ្ញាកដាចាប់បំបែកស្របពេលដែលពេលវេលាហ្នឹងក៏បាទ ទី5ទឹកទី5នេះអ្នកអង្គញាសំអាងវឌ្ឍនៈឧបត្ថម្ភជូនអេយ៉ានុត1លានទៀតបាទសរុបគឺ3លានរៀលបាទទស្សនាជាមួយនឹងការប្រកួតទាត់ស្ដាំពីអេយ៉ានុតទាត់ស្ដាំពីហ្វានីមួយដៃឆ្វេងរបស់ហ្វានីបាទអេយ៉ានុតដើរចូលមួយដៃឆ្វេងស្ដាំអេយ៉ានុតទាត់ស្ដាំមួយទៀតពីអេយ៉ានុតដើរចូលចាប់គ្រឿងជង្គង់របស់យ៉ានុតបាទជង្គង់របស់យ៉ានុតជង្គង់របស់ហ្វានីជង្គង់របស់អេយ៉ានុតជង្គង់ដូចមួយដៃឆ្វេងរបស់ហ្វានី 再骚的，你真会演技。 ញាក់មួយពីរលោកកណ្ដាប់ដៃឆ្វេងទាត់តាមពីអេយ៉ានុតទាត់តាមពីហ្វានីធាក់ឆ្វេងមួយទៀតទាត់តាមពីអេយ៉ានុតលោកកណ្ដាប់ដៃឆ្វេងរបស់យ៉ានុតដេផ្លាសេថយបន្តិចសិនហ្វានីដាក់ជន់លោកឆ្វេងលោកឆ្វេងក៏អត់អីមួយដៃស្ដាំពីហ្វានីអេយ៉ានុតដាក់ចូលមកវិញមួយដៃស្ដាំពីអេយ៉ានុតហ្វានីគិចផុតហក់មួយដៃស្ដាំពីអេយ៉ានុតអត់អីដាក់ចូលដាក់ចូលពីហ្វានីដាក់ចូលមកវិញដូចគ្នាទាត់ស្ដាំដូចគ្នាញាក់មួយពីរមួយដៃឆ្វេងពីអេយ៉ានុតទាត់ក្រោមពីហ្វានីញាក់មួយពីរ ហើយក៏ត្រៀមចេញទៅបន្តទៀតធាក់ឆ្វេងរបស់ហ្វានី 再骚点， ទាត់ស្ដាំពីអេយ៉ានុត 你真会演技。 ទាត់ស្ដាំយ៉ានុតទាត់ស្ដាំពីហ្វានីយ៉ានុតដើរចូលដើរចូលដើរចូលមួយដៃស្ដាំដូចគ្នាចាប់គ្រាចាក់ជង្គង់ពីអេយ៉ានុតចាក់ជង្គង់ចាប់គ្រាជង្គង់ជង្គង់គ្រាគ្រារុញទៅនឹងសង្វៀនអញ្ញាកដាលក៏ទីបាទទស្សនាជាបន្តទាត់ស្ដាំពីអេយ៉ានុតបង្គោលក្រហមទាត់ឆ្វេងសងមកវិញពីហ្វានីបង្គោលខៀវ ទាត់ស្ដាំពីអេយ៉ានុតមួយដៃស្ដាំរបស់ហ្វានីទាត់ស្ដាំរបស់អេយ៉ានុតចាប់គ្រាគ្រាជង្គង់អញ្ញាកដាលក៏ទាញបបីបានវិនាទីចុងក្រោយ 真会演技。 ហ្វានីដើរចូលយ៉ានុតក៏អត់ថយដូចគ្នាមួយដៃស្ដាំរបស់ហ្វានី 亲我，亲我来。 លោកធាក់ជើងក្រោមទាត់ស្ដាំពីអេយ៉ានុត ចប់ទឹកទី5 បាទអរគុណច្រើនបាទយើងស្ដាប់ជាមួយនឹងការប្រកាសលទ្ធផលជាផ្លូវការទាំងអស់គ្នាតែម្ដងបាទ បាទសូមអរគុណកីឡាករកីឡាករនីបងកូក្រហមអេយ៉ានុតកម្ពុជាឈ្នះកីឡាករបង្គោលខៀវមកពីប្រទេសក្រិចដោយពិន្ទុ